ជំរាបសួរទស្សនិកជនជាទីមេត្រីនៅថ្ងៃទី4ខែមិនិនានេះនៅឯសាកលវិទ្យាល័យ Norton បានរៀបចំអបអរសាទរខួបលើកទី100នៃទិវាសិទ្ធិនារីអន្តរជាតិ8មិនិនាឆ្នាំ2010ក្រោមប្រធានបទយុវវ័យជួយស្ត្រីគឺជួយខ្លួនឯងនិងសង្គមជាតិនៅក្នុងកម្មវិធីនេះគឺមានការចូលរួមជាអធិបតីពីសំណាក់លោកជំទាវវិជ្ជបណ្ឌិតអង្គថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីលោកជំទាវវិជ្ជបណ្ឌិតអង្គថាភាវីបានមានប្រសាសន៍ថាឆ្នាំនេះក្រសួងកិច្ចការនារីសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធអង្គការមិនមែនរដ្ឋាភិបាលជាតិនិងអន្តរជាតិបានឯកភាពគ្នាជ្រើសរើសយកប្រធានបទយុវវ័យជួយស្ត្រីគឺជួយខ្លួនឯងនិងសង្គមជាតិក្នុងគោលបំណងដើម្បីរំលឹកឡើងវិញពីវីរភាពរបស់ស្ត្រីក្នុងការតស៊ូធ្វើឲ្យសម្រេចបាននូវសមត្ថភាពសន្តិភាពវឌ្ឍនភាពនិងការអភិវឌ្ឍនៅក្នុងសង្គមនិងដើម្បីពិនិត្យមើលឡើងវិញលើលទ្ធផលការអនុវត្តការងារកន្លងមកព្រមទាំងរិះរកដំណោះស្រាយលើឧបសគ្គនិងបញ្ហាប្រឈមនានាដែលស្ត្រីនិងយុវវ័យជួបប្រទះដើម្បីបង្កើនសក្តានុពលរបស់ស្ត្រីយុវវ័យក្នុងការអភិវឌ្ឍសង្គមជាតិម្យ៉ាងទៀតយុវវ័យជាទំពាំងស្នងឫស្សីជាកម្លាំងចលករដ៏រឹងមាំរបស់ប្រទេសជាតិដូច្នេះយើងត្រូវណែនាំតម្រង់ទិសនិងកុំឲ្យយុវវ័យបណ្ដោយខ្លួនឲ្យក្លាយជាជនរងគ្រោះនិងធ្លាក់ខ្លួនប្រព្រឹត្តអំពើអបាយមុខចេះគ្រប់គ្រងនិងអភិវឌ្ឍខ្លួនឲ្យស័ក្តិសមជាសសរទ្រូងប្រទេសជាតិយ៉ាងពិតប្រាកដចាសសូមបញ្ជាក់ថាជារៀងរាល់ឆ្នាំនៅទូទាំងសកលលោកនៅគ្រប់ប្រទេសទាំងអស់គេតែងតែប្រារព្ធនៅទិវាសិទ្ធិនារីអន្តរជាតិនេះដើម្បីលើកកម្ពស់ដល់សិទ្ធិស្ត្រីពីនាងខ្ញុំលុយលីដា CTN ធ្វើសេចក្តីរាយការណ៍ពីមុខសាកលវិទ្យាល័យ Norton រាជធានីភ្នំពេញកាលពីម្សិលមិញក្រសួងពាណិជ្ជកម្មបានប្រារព្ធពិធីអបអរសាទរនិងសំណេះសំណាលក្នុងឱកាសទិវាអន្តរជាតិនារី8មិនិនាខួបលើកទី100ក្រោមប្រធានបទយុវវ័យជួយស្ត្រីគឺជួយខ្លួនឯងនិងសង្គមជាតិបន្ទាប់ពីតំណាងនារីក្រសួងពាណិជ្ជកម្មចំនួន3រូបអានព្រះរាជសាររបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងប្រវត្តិទិវាអន្តរជាតិនារី8មិនិនាព្រមទាំងរបាយការណ៍បូសរុបការងាររបស់នារីក្រសួងពាណិជ្ជកម្មឆ្នាំ2010និងទិសដៅឆ្នាំ2011រួចមកលោកជំទាវញ៉ែមរកតអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងអាដាមកឹមស៊ីថនរដ្ឋមន្ត្រីស្ដីទីក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថាការប្រារព្ធក្រោមប្រធានបទយុវវ័យជួយស្ត្រីគឺជួយខ្លួនឯងនិងសង្គមជាតិទាំងនេះគឺជាការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីចំពោះស្ត្រីសម្ដៅធ្វើឲ្យប្រសើរឡើងនៅស្ថានភាពសេដ្ឋកិច្ចសង្គមវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់ជាតិយើងពិសេសជាឲ្យផុតពីការរំលោភបំពានការប្រើអំពើហិង្សានានាមកលើស្ត្រីហើយជំរុញឲ្យស្ត្រីទទួលសិទ្ធិគ្រប់គ្រាន់ក្នុងការចូលរួមអភិវឌ្ឍប្រទេសព្រមទាំងភាពជាអ្នកដឹកនាំនានាដោយបរិសុទ្ធដែរលោកជំទាវបានបញ្ជាក់ទៀតថាស្ត្រីគឺជាដៃគូមិនអាចខ្វះបានក្នុងការការពារនិងស្ថាបនាជាតិមាតុភូមិយើង